ចាសសូមគោរពនឹងជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានមួយដើម្បីធ្វើការចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគឺមានចំណងជើងថាផ្អើលពេញស្រុកថៃនារីខ្មែរស្រស់ស្អាតម្នាក់យកសត្វត្រកួតធ្វើម្ហូបហើយញ៉ាំយ៉ាងឆ្ងាញ់អ្នកមើលរាប់លានអ្នកចាសយោងតាមប្រភពគណនី Facebook របស់ Page Thai មួយបានយកវីដេអូនារីខ្មែរម្នាក់យកទៅបង្ហោះល្បីពេញស្រុកថៃហើយមានចាអ្នកមើលរហូតរាប់លានអ្នកដោយនារីវ័យក្មេងម្នាក់បានបង្កើតគំនិតថតខ្សែវីដេអូនេះដើម្បីជាចំណីចក្ខុប្លែកៗសម្រាប់អ្នកលេងបណ្ដាញសង្គមឲ្យចាប់អារម្មណ៍មើលវីដេអូដែលនាងបានបង្កើតដោយស្នាដៃរបស់នាងផ្ទាល់ហើយនាងក៏អាចរកចំណូលពីប្រព័ន្ធបណ្ដាញសង្គមយ៉ាងជាច្រើនដោយសារតែការច្នៃប្រឌិតដ៏ទាក់ទាញមួយនេះចាវីដេអូមួយនេះគឺនាងបានយកសត្វត្រកួតមួយក្បាលចងមកធ្វើម្ហូបដែលនាងបានថតពីវិធីធ្វើម្ហូបពីសត្វត្រកួតមួយក្បាលនោះដែលផ្លាច់ពីវីដេអូដទៃទៀតដែលធ្វើម្ហូបបែបសាមញ្ញដូចជាត្រីឬសាច់គោសាច់ជ្រូកជាដើមវីដេអូមួយនេះត្រូវបានគេបង្ហោះដោយផេកថៃល្បីឈ្មោះមួយហើយត្រូវបានគេមើលចំនួនជាង 1.7 លាននាក់និងแชร์ជាច្រើនពាន់នាក់ចា៎ចុងបងនេះគឺជារូបភាពរបស់គាត់ចា៎ចឹងមានវីដេអូសូមទស្សនាវីដេអូទាំងអស់គ្នាជាជួអានហើយស្គាល់របស់យើងនៅជេងខ្ញុំបោះលីដើម្បីឲ្យទឹកនេះវាពុះខាប់ៗៗទៅយើងដាក់ទឹកទៅដាក់
ឡើងធំខ្លួនមកឡើងឈ្ងុយមកហ្មងស្លោយយើងចា៎អញ្ចឹងចំពោះវីដេអូដែលខ្ញុំបានបង្ហាញជូនបងប្អូនគឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះផងដែរចា៎សូមកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយផងចា៎ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចា៎សូមអរគុណ